មែនអំនួតអួតអាងដោយសារថាយើងចេះខាងក្រៅអីអីនឹងយើងចេះតែប្រាប់គេខ្ញុំចេះប៉ុណ្ណេះខ្ញុំរៀនបានប៉ុណ្ណេះប៉ុណ្ណេះប៉ុន្តែគេមើលការប្រព្រឹត្តទេចឹងប្រឡងជាប់ប្រឡងធ្លាក់ត្រង់ការប្រព្រឹត្តក៏ណាត្រង់ការអនុវត្តវាស្ដែងចេញអំពីការដែលបានអប់រំទូលមានការបដិបត្តិនឹងបានប៉ុណ្ណាឬក៏មិនបាននឹងឯងហើយបើដូចជាការវឹកហាត់អប់រំទូមានមើលកាលនោះព្រះបរមពោធិសត្វកើតជារាជសីហ្នឹងណាហើយព្រះពោធិសត្វហ្នឹងក៏ចុះទៅរੂបរិភោគទឹកនៅនឹងស្រះហើយដល់ទៅពេលទៅមើលទៅឃើញជ្រូកជ្រូកហ្នឹងគេចុះកំពុងតែផឹកទឹកហ្នឹងហើយពោធិសត្វក៏គិតថាអើកុំឲ្យជ្រូកនឹងវាភ័យវាផ្អើលវារត់អីនឹងឯងអញ្ចឹងក៏ដើរថយចេញមកវិញមកប៉ុន្តែជ្រូកនឹងវាលេខមើលឃើញមើលឃើញក៏គិតខុសជ្រូកនឹងគិតថារាជសីខ្លាចយើងណាខ្លាចយើងអត់ហ៊ានទាំងផឹកទឹកផងគិតខុសហ្នឹងឯងអញ្ចឹងក៏បានស្រែកឡើងប្រកាសថាណៃរាជសីមើលយើងសាកកម្លាំងគ្នាមើលគឺបបួលរាជសីខំគ្នាបួលរាជសីច្បាំងគ្នាឯងជ្រូកសោះហ្នឹងជ្រូកព្រៃហ្នឹងឯងមានកូនខ្នាយទូចមួយហ្នឹងឲ្យមកចង់សាកជាមួយកម្លាំងរាជសីហ្នឹងឯងហើយរាជសីក៏ប្រកាសថាអាចាំ7ថ្ងៃទៀតទៅចង់សាកកម្លាំងគ្នាអញ្ចឹងទៅដល់ទៅជ្រូកនឹងត្រឡប់ទៅទៅប្រាប់ញាតិមិត្តរបស់ខ្លួននឹងរាជសីខ្លាចយើងហើយយើងក៏ប្របួលបាំងគ្នាឲ្យដឹងកម្លាំងយើងម្ដងមើលពួកញាតិនឹងនាំគ្នាភ័យហ្មងណាប៉ុន្តែស្រាច់ឲ្យយើងរាជសីស៊ីអស់ហ្នឹងឲ្យភ័យអីទៅប្រកាសច្បាំងមួយរាជសីរាជសីនឹងមានកម្លាំងខ្លាំងណាស់នេះចាប់តម្រៃសម្លាប់តម្រៃបានណាមិនចាំបាច់មកកូនជ្រូកអីចឹងទេដល់ចឹងទៅជ្រូកដែលប្រកាសច្បាំងហ្នឹងក៏ភ័យដែរឲ្យញាតជួយចឹងញាតស្រាប់តែនឹកឃើញហ្មងទៀតពួកជ្រូកហ្នឹងគេនឹកឃើញដែរនឹកឃើញថាអីមានអាស្រមតបោះហើយតបោះក៏មិនមានប្រគុណអនាម័យអីដូចយើងឯណាទៅមានរណ្ដៅមានរណ្ដៅបន្ទោបងហ្នឹងឲ្យជ្រូកហ្នឹងចុះទៅត្រាំរណ្ដៅលមក់តបោះហ្នឹងរួចទៅមហាលថ្ងៃឯកឡើងទៅត្រាំទៀតបាន7ថ្ងៃអានឹងជ្រូកចេះនឹកឃើញអញ្ចឹងដល់ទៅពេលថ្ងៃទីថ្ងៃប្រកួតហ្នឹងថ្ងៃណាត់គ្នាហ្នឹងមកដល់ហ្នឹងក្រំតែដើរចេញមកហ្នឹងរាជសីធំក្លិនស្អុយមើលទៅរោមជ្រូកហ្នឹងប្រឡាក់សិតទៅលមក់ធំក្លិនស្អុយសបើមហើយរាជសីហ្នឹងវាខ្ពើមមិនចង់ប្រឡាក់មាត់ជាមួយជ្រូកហ្នឹងទេអញ្ចឹងណែជ្រូកយើងប្រគល់ជ័យជំនះឲ្យតែឯងតែឯងយកជ័យជំនះទៅចុះយើងអត់ច្បាំងមួយតែឯងទេ
នឹងក៏ដើរចេញមកនឹងឯងចឹងហើយដល់ចឹងទៅដល់ទៅប្រាប់ពួកញាតិអីគេលួបចាំមើលអីចឹងទៅគេដឹងចឹងទៅគេមិនមែនថារាជសីនឹងព្រមចាញ់ទេគេដឹងហើយបានឲ្យជ្រូកនឹងទៅចុះត្រាំលិមួកហ្នឹងដល់ទៅអញ្ចឹងនាំគ្នាចេញពីកន្លែងហ្នឹងអស់ជ្រូកទាំងពងហ្នឹងទៀតអត់ហ៊ាននៅទៀតនឹងឯងក្រែងលោកថ្ងៃណារាជសីនឹកឃើញមកចាប់ពួកយើងបរភោគអស់ហ្នឹងរត់ចេញពីកន្លែងហ្នឹងអស់ទៅហ្នឹងឯងហើយរឿងហ្នឹងមិនមែនរឿងប្រឌិតរឿងនិទានអីទេបជាដកព្រះអង្គប្រពទៅលើភិក្ខុមួយអង្គភិក្ខុនឹងនៅពេលមួយដែលព្រះធម្មសេនាបតីសេរីបុត្រប្រកាសសម្ដែងពធដល់បរិស័ទនៅពេលយប់ថ្ងៃឧបោសថព្រះណាហ្នឹងឯងស្ដាប់ពធមិនត្រឹមដូចងាកមិញវត្តពុទ្ធមានបុណ្យហ្នឹងម៉ោង7ណាពីម៉ោង5កន្លះដល់ម៉ោង7ព្រះសិរីបុត្រសម្ដែងថ្ងៃឧបោសថនឹងមានថ្ងៃខ្លះយប់វ៉ះព្រឹកចឹងណាហើយពេលហ្នឹងដល់ពេលយប់ជ្រៅទៅភិក្ខុហ្នឹងលោកចណែតនឹងព្រះសិរីបុត្រថាអូគេអ៊ូអទៅជុំតែព្រះសិរីបុត្រអញ្ចឹងចូលទៅប្រកាសថាខ្ញុំណាសុំសួរសំណួរលោកម្ចាស់សំណួរលោកម្ចាស់ឆ្លើយបានក៏ឆ្លើយមិនបានហីតើហ្នឹងឯងព្រះសិរីបុត្រចារណាស្ទាបស្ទងដឹងវិរៈចិត្តរបស់ភិក្ខុហ្នឹងអត់មានបំណងសួរដើម្បីចេះដឹងទេសួរហ្នឹងគឺសួរដោយអំណាចនៃការចំណែនហ្នឹងឯងដល់អញ្ចឹងទៅព្រះសិរីបុត្រហ្នឹងមិនគង់នៅកុំឲ្យមានរឿងបាបច្រើនដល់ភិក្ខុហ្នឹងណាលោកក៏សំកល់កាលក៏មុនចេញទៅកត់ទៅហើយអ្នកស្រុកនឹងដឹងរឿងនឹងពីដើមមកភិក្ខុអញ្ចឹងភិក្ខុនឹងដឹងរឿងលោកមកដែរហើយមកដល់ពេលហ្នឹងគឺដឹងថាលោកនឹងមករំខានមកឆាឆៅហ្មងបាសក់ខ្លះក៏មិនអីទេដែលបានអប់រំចិត្តបាសក់ខ្លះខឹងហ្មងខឹងថាអងនេះធ្វើឲ្យយើងអត់បានស្ដាប់ធัวលោកម្ចាស់ហឹងហ្មងងើបដេញលោកហ្មងកាចដែរលោកនឹងខ្លាចបាសក់វាយរត់ទៅជន់ប្រទេសក្តារផ្លាត់ចូលរណ្ដៅលិមក់ទៅនឹងឯងបានបាសក់បាការចូលកល់ព្រះធម្មានុភាកទូលព្រះអង្គរឿងហ្នឹងបានព្រះអង្គថាលោកធ្លាប់ចុះកាន់ដៅលិមក់ហ្នឹងពីមុនមកបានព្រះអង្គសម្ដែងថាភិក្ខុហ្នឹងជាជ្រូកហ្នឹងនឹងឯងវាធ្លាប់ចុះរណ្ដៅលិមក់ហ្នឹងឥឡូវមកជាភិក្ខុហើយនៅធ្លាក់រណ្ដៅលិមក់ទៀតខ្ញុំណាលើកមកនេះចង់ក្នុងសេចក្តីដែលថារឿងរាជសីដែលមិនព្រមខំជាមួយជ្រូកហ្នឹងមកពីពើមកណាហើយយើងមកនិយាយត្រង់ដែលថាយើងខ្ពើមបាបនឹងឯងមិនចង់ឲ្យថាយើងទៅខ្ពើមអ្នកដតីចង់លើកតម្កើងខ្លួនយើងថាក្រន់បើអីទៅស្អប់ទៅខ្ពើមគេមិនទេចង់និយាយថាខ្ពើមបាបខ្ពើមបាបនឹងយ៉ាងម៉េចកាលណាបើយើងឆ្លោះប្រកែកតោះតេងទៅបាបទៅកើតឡើងណានឹងឯងអានឹងឯងដែលរាជសីខ្ពើមលិមក់វាប្រឡាក់មាត់នឹងយ៉ាងណាតែកាលណាវាមាន
ការឆ្លោះប្រកែកតោះទេញអញ្ចឹងទៅវាប្រឡាក់បាបហ្នឹងមកចិត្តរបស់យើងហើយបាបហ្នឹងគឺវាមិនមែនបាបអ្នកដទៃទេយើងត្រូវដឹងថាបាបអ្នកដទៃវាប្រឡាក់ចិត្តអ្នកដទៃប៉ុន្តែបាបក្នុងចិត្តយើងបើយើងពិតជាអ្នករសាថែរសាចិត្តបដូរផ្ដាច់ព្រោះយើងដឹងច្បាស់ថាមានតែបុណ្យកុសលដែលជាទីពឹងយើងមិនបានស្លាប់យើងក៏មានឱកាសសំរស់នៅមួយថ្ងៃហ្នឹងតទៅទៀតតែរស់នៅដើម្បីថែរសាចិត្តនឹងឯងចឹង